ជាពិសេសជាពេញនិយមមួយដែលមនុស្សរាប់លាននាក់នៅលើសកលលោកចូលចិត្តទទួលទានជារៀងរាល់ថ្ងៃនៅប្រទេសកម្ពុជាទោះជានៅតាមទីជនបទឬនៅតាមទីក្រុងធំៗក្តីគេសង្កេតឃើញមានហាងលក់កាហ្វេរាប់មិនអស់ជាពិសេសនៅទីក្រុងភ្នំពេញមានហាងលក់កាហ្វេតាំងនៅស្ទើរគ្រប់ច្រកផ្លូវជារៀងរាល់ព្រឹកចាប់តាំងពីព្រលឹមស្រាងៗ អ្នកនិយមទទួលទានកាហ្វេប្រចាំថ្ងៃតែនាំគ្នាមិនមានទៅរកទទួលទានកាហ្វេនៅតាមតូបឬទៀមកាហ្វេដែលខ្លួននិយមអ្នកខ្លះហៅអ្នកនិយមទទួលទានកាហ្វេជាប្រចាំនោះថាជាអ្នកញៀនកាហ្វេដោយសារតែអ្នកទាំងនោះមិនអាចអត់កាហ្វេបានដូចគ្នានេះដែរអ្នកទទួលទានកាហ្វេជាប្រចាំថ្ងៃម្នាក់ឈ្មោះហ៊ុនសុគឹមដែលទទួលទានកាហ្វេជាង10ឆ្នាំមកហើយ បានចាត់ទុកខ្លួនគាត់ថាជាអ្នកញៀនកាហ្វេម្នាក់ដែរពីព្រោះគាត់មិនអាចអត់វាបានទេកញ្ញាហ៊ុនសុគឹមបន្តថាចាខ្ញុំចូលចាក់ហើយញៀនហ្នឹងពេលអត់បានធ្វើវាប្រហែលវាធ្វើទុកឲ្យយើងងុយដេកធ្វើយើងល្វើយធ្វើយើងមានអារម្មណ៍ថាហៃហាហៃហាដូចមានអារម្មណ៍ថាមិនដឹងថាអ្នកជំនាញមិនជីដូចចឹងមានអារម្មណ៍ថាចង់ប្រហូរទៀតណាក៏ប៉ុន្តែអ្នកទទួលទានកាហ្វេខ្លះទៀតលើកឡើងថា ការហៅអ្នកនិយមទទួលទានកាហ្វេជាប្រចាំនោះថាជាអ្នកញៀនកាហ្វេបែបនេះក៏មិនមែនជាការត្រឹមត្រូវទាំងស្រុងដែរពីព្រោះពួកគាត់ខ្លះទទួលទានដូចគ្នាហើយអាចអត់វាបានគំរូមតិខាងក្រោយនេះអ្នកទទួលទានកាហ្វេម្នាក់ដែលទទួលទានកាហ្វេរយៈពេល30ឆ្នាំមកហើយឈ្មោះសុងហេងបានផ្ដល់បទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកថាបើទោះជាលោកទទួលទានកាហ្វេជាយូរមកហើយក្តីក៏លោកមិនញៀនដែរ លោកសុងហេងថ្លែងបន្តថាខ្ញុំជឿគឺថាខ្វេញៀនដោយពួកគ្រឿងញៀននេះគ្នានេះបើយើងមិនហូបក៏បានដែរហើយយើងមិនហូបបានដែរតែសុំណាគឺថាហូបនេះដើម្បីជួបជុំមិត្តភក្តិដើម្បីពិភាក្សាព័ត៌មានអីផ្សេងៗពីនោះយ៉ាងណាបាទដូច្នេះតើកាហ្វេជាអ្វីនឹងផ្ដល់ផលអ្វីខ្លះដល់អ្នកទទួលទានសាស្ត្រាចារ្យផ្នែកឱសថនិងចំណីអាហារបង្ការនៃមីយ៉ូឃ្លីនិក សហរដ្ឋអាមេរិកលោកដូណាល់ហិនស្រាតមានប្រសាសន៍ថាកាហ្វេផ្ទុកសារធាតុគីមីប្លែកៗគ្នាជាង2000មុខក្នុងនោះមានទាំងសារធាតុប្រឆាំងអុកស៊ីតកម្មធម្មជាតិទប់ទល់នឹងជំងឺមហារីកផងដែរឯកសារស្រាវជ្រាវមួយចំនួនបានបង្ហាញថាកាហ្វេឆុងធម្មតាឬកាហ្វេហ្វីនដែលគេច្រោះឲ្យស្រក់ម្ដងមួយតក់ៗក្នុងកែវធម្មតាចំនួន150មីលីលីត្រ មានផ្ទុកសារធាតុកាហ្វេអ៊ីនប្រមាណពី83ទៅ150មីលីក្រាមសារធាតុកាហ្វេអ៊ីនដែលមាននៅក្នុងកាហ្វេមានតួនាទីមួយចំណែកធ្វើឲ្យអារម្មណ៍អ្នកទទួលទានរីករាយជាតិកាហ្វេអ៊ីនជាសារធាតុមួយមានសកម្មភាពទៅពញាក់ប្រព័ន្ធសរសៃប្រសាទផ្នែកកណ្ដាលដែលមានឥទ្ធិពលលើសកម្មភាពរបស់មនុស្សឥទ្ធិពលនេះក៏មានទៅលើផ្លូវសតិអារម្មណ៍ផងដែរ ដូចជាការដាស់ស្មារតីឲ្យនៅភ្នាក់រលឹកការថប់បារម្ភការបំពេញការងាររបស់ខួរក្បាលនិងការដេកជាដើមឥទ្ធិពលរបស់កាហ្វេអ៊ីននេះធ្វើឲ្យមានសារៈប្រយោជន៍ដល់ការចងចាំនិងការវិភាគវិនិច្ឆ័យរឿងរ៉ាវផ្សេងៗបានល្អប្រសើរកញ្ញាហ៊ុនសុគឹមដែលជាអ្នកជំនួញម្នាក់ទទួលទានកាហ្វេជាប្រចាំជាង10ឆ្នាំមកហើយបានឲ្យដឹងថា កញ្ញាមិនមានអារម្មណ៍ស្រឡះទេប្រសិនបើមិនបានទទួលទានកាហ្វេនោះវាមានការស្មុគស្មាញទីពីព្រោះពេលយើងអត់ថឹកទៅវាធ្វើយើងងុយដេកធ្វើយើងអត់ស្រឡះក្នុងខ្លួនណាយ៉ាពេលបើមិនទៅយើងបានថឹកទៅយើងដូចអ្នករបស់ស្រឡះខ្លួនយើងស្រួលធ្វើការធ្វើអីអីលះចាំទទួលណាលោកសុងហេងដែលជាអ្នកទទួលទានកាហ្វេដែរបញ្ជាក់បន្ថែមពីឥទ្ធិពលរបស់កាហ្វេដូចនេះថាវាមួយយ៉ាងប្រយ៉ាងហូប កាហ្វេធ្វើមកកែវាដូចជាពីមកបំពេញប្រតិទិនមកមកទៅទៀតមកហើយនឹងនិយាយយ៉ាងណាការសិក្សាខ្លះបានលើកឡើងថាកាហ្វេអាចជួយបង្កើនសុខភាពភ្នែកនិងបេះដូងនាយកមជ្ឈមណ្ឌលវេជ្ជសាស្ត្រ LCC នឹងទស្សនាវដ្តីឈ្មោះសុខភាពយើងលោកវេជ្ជបណ្ឌិតលីជេងហ៊ុយមានប្រសាសន៍ឲ្យដឹងថាថ្វីបើមានផលវិបាកខ្លះកាហ្វេក៏បានផ្តល់ផលល្អមួយចំនួនចំពោះសុខភាពដែរ ដែលលោកពន្យល់បន្ថែមដូចនេះថាកាហ្វេអ៊ីននេះវាធ្វើឲ្យចលនាបេះដូងហ្នឹងរៀងខ្លាំងជាងមុនហើយរៀងញាប់ជាងមុនបាទអានេះជាចំណុចមួយដែលជាកាហ្វេអ៊ីននេះធ្វើបាទហើយវាអាចគឺពង្រីកសរសៃឈាមអញ្ចឹងបើសិនជានឹងឯងមានលក្ខណៈមួយសុខភាព
mồm thom cứ vì ai thử ơi bê đồ vào con nâng cho bạch bàn ở đất khá hay ai phải chiếm nâng ở đất rì thông. Vì ai mong cao nói miên cho là nà lời đường hàm lo hay vì ai mong cao nói miên cho là nà bê đồ nâng nhọc chiếm môn hay cho là nà phổ viên dịch sót của nhọc này mà. Anh ấy chìa cho nên mưu xanh chết hay ở bây giờ sầm khăn mưu tiết ai cứ chết cà phê nâng vì ai thử ơi rùa cọc bèo của dưới nâng chê như đất tràn hay đi buôn vì ai chùi thử mấy ai tặng nồm nâng ở đất tràn chọc tràn làng mà. Mình đây đã cà phê ấy nâng vì ai mình đi bồi mưu chết cứ mà chọc tặng nồm mà. Chúng mà tìm ra cứ dừng khuyên thả cà phê ấy nâng ai mình đi bồi tự lưu mà đưa mà dùm nôn cứ ai thử ơi mình phó lọ tự lưu đã cho nâng ủ thử hò ra biết ngay còn quay thử cái ấy cứ ai thử mấy cầm ơi còn ngồi kia nhìn nhìn chi nam mà. ផលប្រយោជន៍និងឥទ្ធិពលរបស់កាហ្វេដូចគ្នានឹងចំណីអាហារឬថ្នាំពេទ្យដែរគឺអាស្រ័យដោយកម្រិតទទួលទានច្រើនឬតិចបើទទួលទានល្មមៗអាចជាថ្នាំហើយបើទទួលទានច្រើនពេកវាអាចពុលទៅវិញអ្នកស្រាវជ្រាវបានរកឃើញថាអ្នកមានសុខភាពធម្មតាទទួលទានកាហ្វេជាមធ្យមពី3ទៅ4កែវក្នុងមួយថ្ងៃអ្នកស្រាវជ្រាវផ្នែកចិត្តវិទ្យាវេជ្ជសាស្ត្រ ในสกอตแลนด์ไลด์ดูสหรัฐอเมริกาศาสตราจารย์จิมเลนมีประสิทธิภาพระหดดอลดับเมาส์หรือจรามจินีกาแฟอินอาจเครื่องร่างกายบรรจงจาวหมกวิ่งขนมระยะเปลือกหมาวก็ปัจจัยระยะเปลือกนี้มันอาจโดยขณีแตงออตีคือมีเพียบขอกขณีปีมนุษย์เนะเตอร์มนุษย์เนะตีบานในตีสกปรีบในปีนี้ส้มสไลด์แต่ปนัสน ខ្ញុំបាទនឹងលើកយកភាពបន្តអំពីកាហ្វេនិងសុខភាពមកជម្រាបជូនជាបន្តទៀតនៅសប្តាហ៍ក្រោយខ្ញុំបាទលេងម៉ាលីរៀបរៀងជូនស្ដាប់ពីរាជធានីភ្នំពេញដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង